miên lư sầm mũi tật chru vậy chỉ chôn nơi cái này đấy cứ ở phía trên cứ quạt ra tật chru sầm nhập khu nông chi phíaประจำ ថ្ងៃរបស់គាត់ដែរនេះបើបានឃើញផ្ទាល់ភ្នែកវិញគឺពិតជាអស្ចារ្យមែនទែនវាស្អាតប្លែកយ៉ាងដែលយើងគិតថាយើងនៅខាងក្រោមគឺយើងអាចមើលឃើញបាននេះប៉ុន្តែយើងមកខាងលើយើងអាចមើលឃើញទេសភាពអីដែលឆ្ងាយដែលយើងនឹកស្មានអត់ដល់គឺមើលឃើញស្អាតមួយយ៉ាងម្នាក់នៅខាងក្រោមនេះហើយប្រហែលជាពុកម៉ែបងប្អូន